ជាសៀវភៅអនាគតទស្សវង្សដែលរៀបរៀងដោយព្រះគ្រូសមាធិញ្ញាណមាសតន់កាសែតទី3ចំហៀងទី1ព្រះមហាបណិតបរមច្ចព្រះអង្គសោយសេរីរាជសម្បត្តិក្នុងទ្វីបធំទាំង4ទ្វីបតូច2000ជាបរិវារព្រះអង្គទ្រង់សម្រេចសម្រានអរិយាបថខ្សែមខ្សានជាប្រក្រតីរៀងមកលុះដល់ពុទ្ធកាលនៃព្រះពុទ្ធព្រះនាមកកសន្ធសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកគ្រានោះព្រះមហាបណិតបរមច្ចព្រះអង្គទ្រង់បង្គាប់ចកែវថាមនាលចកៈដ៏ចម្រើនចូលអ្នកចុះទៅកាន់មហាសមុទ្រកាន់យកដួងកែវមณีមកឲ្យយើងចកៈក៏ចុះទៅកាន់មហាសមុទ្រហាក់ដូចមានចិត្តមានវិញ្ញាណនាំយកកែវមณีមកថ្វាយមែនក្នុងកាលជាខាងក្រោយមកសម្ដេចព្រះមហាបណិតទ្រង់បង្គាប់ដំរីកែវថាមនាលដំរីកែវដ៏ចម្រើនអ្នកចូលទៅទីឆាត់តន្តស្រះនាំយកដំរីឆាត់តន្តទាំង80000មកឲ្យយើងដំរីកែវក៏ទៅកាន់ឆាត់តន្តស្រះហើយនាំយកដំរីឆាត់តន្តមកថ្វាយព្រះអង្គទ្រង់បង្គាប់សេះកែវថាមនាលសេះកែវដ៏ចម្រើនចូលអ្នកទៅកំពង់សន្ធវៈនាំយកសេះកែវទាំងឡាយមកឲ្យយើងសេះកែវក៏ហោះទៅឯដ៏អាកាសលុះដល់សន្ធវៈអ្នកទីហើយក៏នាំយកសេះកែវមកថ្វាយព្រះអង្គព្រះអង្គទ្រង់បង្គាប់ទៅស្រីកែវជាអគ្គមហេសីថាមនាលនាងដ៏ចម្រើននាងចូលទៅកាន់ឧត្តរកុរុទ្វីបនាំយកស្រីកែវទាំងឡាយមកឲ្យដល់យើងខណៈនោះស្រីកែវក៏ហោះទៅឧត្តរកុរុទ្វីបនាំស្រីកែវទាំងឡាយ80000មកថ្វាយព្រះបរមចក្រមែនព្រះអង្គទ្រង់បង្គាប់កែវមณีចូតថាមនាលកែវមณีចូតដ៏ចម្រើនចូលអ្នកទៅវិបុលបរពតនាំកែវមณีចូតមកឲ្យយើងឯកែវមณีចូតក៏ហោះលឿនលយទៅកាន់វិបុលបរពតនាំយកកែវមณีចូតទាំងឡាយ80000ដួងមកថ្វាយព្រះបរមចក្រព្រះអង្គទ្រង់ត្រាស់បង្គាប់បរិញ្ញយុខុនពលកែវរបស់ព្រះអង្គថាមនាលបរិញ្ញយុខុនពលកែវដ៏ចម្រើនចូលអ្នកទៅកាន់ឧត្តរកុរុទ្វីបអមរៈកោយានទ្វីបបុព្វៈវិទេហទ្វីបហើយដកយកដួងកែវមณีលើកំពូលស្វេតឆ័ត្រមកឲ្យយើងឯបរិញ្ញយុខុនពលកែវទទួលព្រះរាជអង្ការហើយទើបហោះទៅកាន់ទ្វីបទាំង3ដកយកដួងកែវមณีអំពីកំពូលស្វេតឆ័ត្រនៃព្រះមហាក្សត្រដែលសោយរាជសម្បត្តិក្នុងទ្វីបទាំង3មកថ្វាយព្រះមហាបរមច្ចព្រះអង្គទ្រង់បង្គាប់កហបតីកែវថាមនាលកហបតីកែវដ៏ចម្រើនចូលអ្នកទៅកាន់សោលសៈមហានគរហើយនាំយកកែវមณีមកឲ្យយើងកហបតីកែវបានស្ដាប់ព្រះបន្ទូលនៃព្រះបរមច្ចដែលទ្រង់ត្រាស់បង្គាប់ដូច្នោះហើយក៏ហោះទៅកាន់សោលសៈមហានគរយ៉ាងរស់រន់ក្នុងពេលដែលទៅដល់កហបតីកែវបានទស្សនាសម្ដេចព្រះកកសន្ធសម្មាសម្ពុទ្ធដែលទ្រង់ប្រថាប់នៅក្នុងព្រះវិហារកហបតីកែវក៏មិនស្គាល់ថាជាសម្ដេចព្រះកកសន្ធជាអង្គព្រះសម្មាសម្ពុទ្ធឡើយចូលទៅកាន់សំណាក់ព្រះកកសន្ធហើយទូលសួរថាមនាលមាណពដ៏ចម្រើនខ្លួនអ្នកជាអ្វីឈ្មោះអ្វីដោយម្ដេចបានជាមានរូបឆោមលោមពណ៌ល្អបរិសុទ្ធម្លេះព្រះដ៏មានព្រះភិក្ខុទ្រង់មានពុទ្ធដីកាថាមនាលកហបតីកែវដ៏ចម្រើនយើងមាននាមថាសាស្តាចារ្យកហបតីកែវសួរទៀតថាមនាលមាណពដ៏ចម្រើនអ្នកមាននាមថាសាស្តាចារ្យដោយហេតុអ្វីសម្ដេចព្រះកកសន្ធសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលកហបតីតថាគតបាននាមថាសាស្តានោះព្រោះប្រកបដោយអាចរិយគុណ31ប្រការកហបតីកែវសួរទៀតថាមនាលមានប់មានភ័ក្រដ៏ចម្រើនចុះអាចរិយគុណ31របស់អ្នកដូចម្ដេចព្រះសារពេជ្ជកកសន្ធទ្រង់មានព្រះពុទ្ធដីកាថាមនាលកហបតីកែវដ៏ចម្រើនឯអាចរិយគុណនោះគឺអិតិបិសោភគវីជាដើមជាគុណនៃតថាគតមានតួទៅក្នុងលោកទើបបានទ្រង់ព្រះនាមថាសាស្តាប្រកបដោយអាចរិយគុណ31ប្រការ
កហបតីកែវបានស្ដាប់ព្រះពុទ្ធវចនៈដូច្នោះហើយចរិយគុណទាំងនោះមានដើមថាអិតិបិសោភគវាទុកក្នុងសវណ្ណបត្តិជាតួអសរស្រេចទើបសួរថាមនាលមាណពដ៏ចម្រើនអ្នកដឹងគុណវិសេសត្រឹមតែប៉ុណ្ណោះទេឬក៏នៅមានគុណវិសេសអ្វីតទៅទៀតសម្ដេចព្រះមុនីនាទ្រង់ត្រាស់ថាមនាលកហបតីកែវដ៏ចម្រើនគុណវិសេសរបស់យើងនៅមានច្រើនតទៅទៀតកហបតីបានឮដូច្នោះហើយក៏អារាធនាសម្ដេចព្រះពិចិត្រមារសម្មាសម្ពុទ្ធឲ្យទ្រង់ត្រាស់សម្ដែងតទៅទៀតរីសម្ដេចព្រះសាស្តាចារ្យទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ទេសនាអំពីគុណក្នុងកាយកតាសតិប្បដ្ឋានប្រកបដោយអាការៈ32ប្រការមានកេសាលោមាជាដើមមានមុតតាំងជាទីបំផុតកហបតីកែវចរិតកាយកតាសតិប្បដ្ឋានប្រកបដោយអាការៈ32ប្រការស្រេចកាលណាកហបតីកែវក៏ចរិតព្រះរូបព្រះអង្គដែលប្រកបដោយទ្វតឹងសៈមហាបរិស័កលក្ខណៈដាក់ក្នុងផែនមាសហើយចរិតព្រះកាយកម្ពស់ប្រមាណ60ហត្ថទៀតដាក់ក្នុងផែនមាសទាំងពីរកហបតីកែវក៏ធ្វើនិវត្តនីការត្រឡប់មកកាន់សំណាក់នៃព្រះបាទមហាបរមច្ចថ្វាយផែនសវណ្ណបត្តិឲ្យទ្រង់តតនៅព្រះរូបព្រះកកុសន្ធៈសម្មាសម្ពុទ្ធព្រមទាំងតួអក្សរដែលចារឹកពុទ្ធគុណមកនោះទ្រង់ក៏តតចោលព្រះនេត្រចុះក្នុងផែនសវណ្ណបត្តិស្រាប់តែឃើញព្រះពុទ្ធរូបនិងតួអក្សរជាប្រកតតែព្រះអង្គមិនជ្រាបថាដូចម្តេចឡើយទើបត្រាស់សួរព្រាហ្មណ៍បរោហិតថាមនាលអាចារ្យឯអក្សរដែលកហបតីកែវចារឹកមកនេះជាពុទ្ធគុណពិតមែនឬដូចម្តេចឯព្រាហ្មណ៍បរោហិតទ្រង់វិជ្ជាគុណទាំង3ដោយអាវុធមុតថ្លាអាចដឹងគុណវិសេសជាក់ច្បាស់ក្នុងខណ្ឌសន្តានទើបក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនឯអក្សរនេះជាគុណវិសេសពិតមែនហើយជាកំពូលនៃគុណទាំងពួងព្រមទាំងព្រះរូបនេះទៀតក៏ជាព្រះរូបនៃព្រះជនស្រីសម្មាសម្ពុទ្ធដ៏ប្រដាប់ដោយទ្វតឹងសៈមហាបរិស័កលក្ខណៈមានព្រះកាយកម្ពស់60ហត្ថពិតមែនព្រះបាទមហាបនិតបរមច្ចទ្រង់ព្រះសណ្ដាប់ព្រាមទូលដូច្នោះហើយព្រះអង្គទ្រង់ព្រះកន្សែងអួលក្នុងព្រះហឫទ័យទ្រង់ព្រះវិសញ្ញីនៅក្នុងទីនោះលុះព្រះអង្គមានព្រះស្មារតីឡើងក៏ត្រាស់សួរព្រាមបរោហិតទៀតថាមនាលអាចារ្យគុណវិសេសនេះជាពុទ្ធគុណពិតមែនឬដូចម្តេចព្រាមបរោហិតទូលថាបបិទ្ធព្រះអង្គដ៏ប្រសើរព្រះអង្គកុំសង្ស័យក្នុងព្រះរាជហឫទ័យឡើយគុណនេះប្រកាសជាពុទ្ធគុណមែនហើយព្រះមហាបរមច្ចទ្រង់ព្រះសណ្ដាប់ពាក្យព្រាហ្មណ៍បរោហិតក្រាបទូលថែមដូច្នេះព្រះអង្គទ្រង់អួលអាក់ក្នុងព្រះរាជហឫទ័យទ្រង់ព្រះវិសញ្ញីម្ដងទៀតជាគម្រប់2ដងលុះព្រះអង្គមានព្រះស្មារតីឡើងទ្រង់ត្រាស់សួរព្រាហ្មណ៍បរោហិតម្ដងទៀតថាមនាលព្រាហ្មណ៍បរោហិតរូបភាពដែលកហបតីកែវគូវាសមកនេះជារូបព្រះពុទ្ធពិតប្រកបឬដោយម្តេចព្រាហ្មណ៍បរោហិតទូលថាបបិទ្ធព្រះសមតិទេពព្រះរូបនេះពិតជារូបព្រះពុទ្ធហើយសូមព្រះអង្គកុំទ្រង់វិជ្ជកិច្ឆាក្នុងព្រះរាជហឫទ័យឡើយព្រះបាទបរមច្ចកាលទ្រង់បានព្រះសណ្ដាប់ដូច្នេះហើយព្រះអង្គក៏ទ្រង់ព្រះវិសញ្ញីត្រង់ទីនោះម្ដងទៀតជាគម្រប់3ដងលុះមានព្រះស្មារតីឡើងទើបទ្រង់ត្រាស់នឹងកហបតីថាឥឡូវនេះយើងបានដឹងថាព្រះពុទ្ធជាដួងកែវមានតម្លៃរករត់អ្វីមកផ្ទឹមឲ្យត្រឹមស្មើគ្មានដោយសារតែរូបរបស់អ្នកដែលយើងប្រើទៅគ្រឿងសក្ការៈឬទ្រព្យសម្បត្តិដតីដែលគួរនឹងធ្វើសក្ការៈបូជាដល់អ្នកគ្មានទេគ្រានេះអ្នកមានបំណាច់ចំពោះយើងច្រើនណាស់នឹងរកទីបំផុតគ្មានហេតុនេះយើងនឹងលើកយកសម្បត្តិចក្រពត្តិដ៏ក្រៃលែងក្នុងលោកនេះបូជាដល់អ្នកព្រះបរមចក្រពត្តិត្រាធិរាជទ្រង់ត្រាស់សរសើរកហបតីកែវដូច្នោះហើយទ្រង់អភិសេកកហបតីកែវឲ្យសោយរាជសម្បត្តិចក្រវត្តយុះនោះកហបតីកែវតាំងនៅក្នុងសិរីរាជសម្បត្តិបរមចក្រសោយអិសរិយយុះសម្បត្តិតទៅចំណែកព្រះអង្គស្ដេចទ្រង់កិមនីការទៅកាន់សំណាក់នៃព្រះកកុសន្ធៈសម្មាសម្ពុទ្ធតែមួយព្រះអង្គឯងតាមមាគាទិសាភិ
ឈ្មោះទៅកាន់ទីគង់នៃសម្ដេចព្រះបរមគ្រូកកសន្ធោព្រះមហាបរមចក្រទ្រង់កិមនីការទៅដល់ដើមជ្រៃធំហើយទ្រង់ឈប់អាស្រ័យនៅក្នុងទីនោះលមមបាត់នឿយហត់ហើយក៏ទ្រង់ធ្វើអញ្ជលីបញ្ចង្គៈប្រដិស្ថានដោយដឹងថាព្រះពុទ្ធគង់នៅទីនេះរួចធ្វើសេចក្តីប្រាថ្នាថាបបិទ្ធព្រះអង្គដ៏ចម្រើនបិតិសោមនស្សរបស់ខ្ញុំព្រះអង្គពេញពោបរិបោហើយក្នុងសន្តានខ្ញុំព្រះអង្គយកសម្ដេចព្រះដ៏មានបុណ្យជាទីពឹងស្មើដោយជីវិតដោយដែកជះនៃសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គសូមអត្ថបរិខាទាំង8ប្រការជាមរតកនៃភិក្ខុសង្ឃអណ្ដែតមកកាន់សំណាក់នៃខ្ញុំព្រះអង្គគ្រានោះសម្ដេចព្រះសពញ្ញូពុទ្ធព្រះអង្គទ្រង់ជ្រាបវីរៈចិត្តនៃព្រះមហាបរមចក្រទ្រង់ប្រាថ្នាបព្វជិះដូច្នោះព្រះអង្គទ្រង់មានពុទ្ធដីកាថាមនាលបរិខាទាំង8ប្រការឥឡូវនេះព្រះមហាបរមចក្រព្រះអង្គប្រាថ្នាភេទបព្វជិតក្នុងព្រះសាសនាអ្នកចូលទៅកាន់សំណាក់នៃមហាបរមចក្រនោះចុះគណៈនោះដោយពុទ្ធានុភាពអត្ថបរិខាក៏អណ្ដែតមកធ្លាក់ក្នុងទីចំពោះព្រះភ័ក្រនៃព្រះមហាបរមចក្រលុះព្រះអង្គតតឃើញអត្ថបរិខាអណ្ដែតមកធ្លាក់ដោយតេជានុភាពនៃព្រះសម្មាសម្ពុទ្ធដូច្នោះទើបស្ដេចលើកអត្ថបរិខាទាំង8ប្រការទូលលើព្រះសិរិសាហើយទ្រង់បញ្ចេញព្រះវាចាថាមនាលបរិខាទាំង8ដ៏ចម្រើនយើងអាស្រ័យនៅអ្នកទើបចេញចាកសង្សារទុក្ខបាននឹងបានឃើញព្រះនិព្វានជាគុណជាតិដ៏ប្រសើរផុតចាកវិស័យនៃភពព្រះបរមចក្រពត្រាទ្រង់បញ្ចេញតែព្រះវិចាប៉ុណ្ណោះស្ដេចទ្រង់ផ្លាស់គ្រឿងរាជយសចេញចាកព្រះសរីរៈហើយទ្រង់ស្បង់វត្តពុនចង្កេះចៃពរនិងសង្ឃាដីដ៏មមួនជាភិក្ខុភេទស្រេចស្ដេចយកមកុដកែវដាក់លើបាទព្រះហស្តហើយទ្រង់ត្រាស់ថាមនាលមកុដកែវចូលអ្នកទៅកាន់សំណាក់ព្រះដ៏មានបុណ្យទូលដំណើរហេតុថាឥឡូវនេះព្រះមហាបរមចក្រលះសេរីរាជសម្បត្តិចេញមកចោលទ្រង់បព្វជិះក្នុងព្រះពុទ្ធសាសនាហើយប្រាថ្នាដើម្បីមកកាន់សំណាក់នៃព្រះអង្គស្ដេចអធិដ្ឋានស្រេចមកុដកែវនោះក៏លយលឿនទៅក្នុងអាកាសវេហាដូចជាសវណ្ណរាជហង្សចុះកាន់សំណាក់នៃព្រះកកុសន្ធៈសពញ្ញូស្ថិតនៅទៀបបាតមូលនៃព្រះពុទ្ធហាក់ដូចជាមានចិត្តមានវិញ្ញាណក្រាបទូលប្រវត្តិហេតុសពគ្រប់ព្រះដ៏ទ្រង់ញាណមានពុទ្ធដីកាថាសាធុសាធុអស់វីរៈ3ដងលំដាប់នោះព្រះមហាបនិតដែលទ្រង់ភេទជាភិក្ខុភិបស្រេចស្ដេចគោចរទៅបណ្ឌបាតតាមភូមិស្រុកបានអាហារលមមយាបនៈមត្តហើយស្ដេចទ្រង់សោយលុះសោយស្រេចហើយស្ដេចទ្រង់ចម្រើនព្រះកម្មដ្ឋានក្នុងទីដ៏សមគួរហើយទ្រង់ពិចារណានៅពុទ្ធគុណមានអេតបិសោជាដើមនិងពិចារណាកាយកតានុសតិកម្មដ្ឋានប្រកបដោយធ្វត្តឹងសាការៈ32មានកេសាជាដើមដោយសេចក្តីឧស្សាហ៍ជាគ្រឿងញាំងលោកយៈឈានឲ្យកើតឡើងក្នុងខណៈនោះស្ដេចហោះទៅតាមអាកាសវេហាលុះត្រាតែដល់សំណាក់នៃព្រះភគវាទ្រង់តតព្រះនេត្រទស្សនាព្រះរូបព្រះកកសន្ធៈសមាសម្ពុទ្ធប្រកបដោយធ្វត្តឹងសៈមហាបរិស័កលក្ខណៈនិងអសេធ្យានុភញ្ជនៈល្អបរិបូរគ្រប់ប្រការញាំងព្រះបិតិសោមនស្សនិងសេចក្តីជ្រះថ្លាឲ្យជ្រួតជ្រាបសពព្រះសារពាង្គកាយហើយទ្រង់ព្រះវិសញ្ញីក្នុងទីនោះព្រះដ៏ទ្រង់យោទ្រង់យកឧត្តកវារីប្រោះព្រំដាក់ចុះលើព្រះអរាស្ដេចមានព្រះស្មារតីឡើងក្រាបអ្នកមស្ការដោយបញ្ចង្គៈប្រដិស្ថានទៀបបាទមូលទូលអារាធនាឲ្យសម្ដេចព្រះភគវាត្រាស់សម្ដែងព្រះធម៌វិសេសទេសនាគ្រានោះសម្ដេចព្រះកកសន្ធោទ្រង់ប្រទានព្រះធម៌ទេសនាថាបបិទ្ធមហារាជបុរសព្រះអង្គសូមពិចារណានៅសភាវៈធរដែលនាំព្រះអង្គទៅកាន់អមតៈមហានិព្វានចុះព្រះអង្គទ្រង់មានពុទ្ធដីកាដូច្នេះហើយសម្ដេចព្រះមហាបនិតបរមពុទ្ធង្គោបានទ្រង់សន្តាប់សັບក្រសែព្រះពុទ្ធដីកាត្រាស់ជានីសេចក្តីដូច្នេះ
ទ្រង់មានព្រះបិតិជ្រួតជ្រាបសពព្រះសារពាង្គកាយរបស់ទ្រង់ក្នុងខណៈនោះទើបទ្រង់អធិដ្ឋានព្រះអ្នកខាឲ្យមុតបីដូចជាព្រះខ័នពេជ្រស្រេចស្ដេចទ្រង់កាត់ព្រះសិរិសាដោយព្រះអ្នកខាចាក់ព្រះសរងហើយធ្វើសក្ការៈបូជាទៀបបាតមូលនៃសម្ដេចព្រះពុទ្ធអង្គហើយទូលថាបបពិតព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់ប្រោសពពួកសត្វទាំងឡាយមុនខ្ញុំព្រះអង្គដោយអំណាចនៃសេសៈទាននេះខ្ញុំព្រះអង្គសូមប្រនិធានជាព្រះពុទ្ធក្នុងបច្ឆាកាលបបពិតព្រះអង្គដ៏ចម្រើនសូមព្រះអគ្គមុនីយាងទៅកាន់អមតៈមហានិព្វានមុនចុះដោយអំណាចផលទានដែលខ្ញុំព្រះអង្គបានបំពេញក្នុងកាលនេះខ្ញុំព្រះអង្គនឹងបានអមតៈមហានិព្វានក្រោយព្រះអង្គក្នុងទីបំផុតគាថាហើយព្រះបាទមហាបនិតនោះស្ដេចទ្រង់រំលត់សង្ខារទៅកើតក្នុងស្ថានទសិតសោយទិព្វសម្បត្តិជាសុខសប្បាយមនីលសារិបុត្រព្រះបាទមហាបនិតទ្រង់ធ្វើជីវិតទានបែបនេះនឹងបានត្រាស់ជាព្រះពុទ្ធទៅក្នុងអនាគតពុំខានឡើយមនីលសារិបុត្រមនុស្សទាំងឡាយទាំងពួងកាលបើមិនបានមគ្គផលវិសេសក្នុងសាសនាព្រះពុទ្ធទាំងឡាយមានតថាគតជាដើមមានព្រះទេសៈសពញ្ញូជាបរិយោសានទេមនុស្សទាំងឡាយគប្បីប្រាថ្នាឲ្យបានសម្រេចនៅអគ្គធរក្នុងសាសនាព្រះពុទ្ធទ្រង់ព្រះនាមសុមង្គលៈដែលនឹងបានត្រាស់ដឹងឡើងក្នុងអនាគតកាលឯណោះចុះរឿងព្រះសុមង្គលៈសម្មាសម្ពុទ្ធចប់តែប៉ុណ្ណេះរឿងព្រះពោធិសត្វទាំង10ព្រះអង្គនេះមានពិសដាក្នុងគម្ពីរអនាគតទស្សវង្សសិភើអនាគតទស្សវង្សដែលរៀបរៀងដោយព្រះគ្រូសម្មាធិញ្ញមាសតនចប់តែប៉ុណ្ណេះបន្ទាប់ពីនេះសូមអស់លោកអ្នកពុទ្ធបរិស័ទអញ្ជើញអនុមោទនាស្ដាប់ព្រះធម៌ទេសនាស្មាតដាក់ពាក្យប្រកខាងដើមថាលោកអ្នកសប្បុរសទាំងឡាយការដែលខ្ញុំព្រះករុណាអាត្មាភាពរៀបរៀងនៅកូនសិភើមានចំណងជើងថាបងប្អូនជួបគ្នាមួយគ្រាមាននេះនេះឡើងដំបងឡើយខ្ញុំចង់អូសហ្វូតូត្រឹមតែ10ឬ20ក្បាលប៉ុណ្ណោះដើម្បីចែកក្រុមញាតិមិត្តបងប្អូនរបស់ខ្ញុំនៅឯស្រុកកំណើតឯណោះក្នុងគោលបំណងបង្ការសេចក្តីស្និទ្ធស្នាលក្នុងរង្វង់គ្រួសារនិងដឹកនាំក្រុមញាតិរបស់ខ្ញុំឲ្យកាន់តែយល់ច្បាស់អំពីព្រះពុទ្ធសាសនាតែប៉ុណ្ណោះប៉ុន្តែពេលដែលសរសេរចប់ខ្ញុំបានអានសារឡើងវិញក៏ឃើញថាកូនសិភៅនេះនឹងអាចបានជាមេគំនិតដល់លោកអ្នកដែលចូលចិត្តចេះដឹងក្នុងរឿងសាសនាបើមិនច្រើនក៏ខ្លះៗដែរដូច្នេះហើយទើបខ្ញុំអនុញ្ញាតឲ្យពុទ្ធបរិស័ទបរិច្ចាគប្រាក់ក្នុងការបោះពុម្ពផ្សាយជាធម្មទានទៅអានេះគ្រាន់តែដាក់ទេណាបើញាតិញោមមិនជួយក៏ហីទៅខ្ញុំសូមអភ័យទោសនៅរាល់ពាក្យសម្ដីក្រែងលោកមិនពិរោះស្ដាប់ឬប៉ះពាល់លោកអ្នកដោយប្រការណាមួយព្រោះក្នុងការរៀបរៀងនេះខ្ញុំមិនបានសរសេរព្រៀងទុកជាមុននោះទេគឺនឹកបណ្ដាលវាកុំព្យូទ័របណ្ដាលតែម្ដងនឹងបញ្ជូនសេចក្តីស្និទ្ធស្នាលចំពោះបងប្រុសរបស់ខ្ញុំគ្រប់ពាក្យសម្ដីតើខ្ញុំដាក់ឈ្មោះតួអង្គបងប្រុសថាសេរុនដែលជាបងប្រុសបង្ការរបស់ខ្ញុំហើយឈ្មោះតួអង្គប្អូនដែលជាអ្នកចេះដឹងផ្នែកព្រះពុទ្ធសាសនានោះគឺជាឈ្មោះរបស់ខ្ញុំផ្ទាល់ម្យ៉ាងទៀតដើម្បីឲ្យងាយស្រួលក្នុងការសន្ទនាខ្ញុំក៏រៀបពាក្យនិយាយជារបៀបក្រហមទាំងពីរអ្នកទៅសូមលោកអ្នកអានប្រើគំនិតបញ្ញាឲ្យច្រើនជាងជំនឿទៅបានល្អមណ្ឌលសិក្សាពុទ្ធសាសនាមនីរតឃុំរលាបស្រុកសំពើមាសខេត្តពោធិ៍សាត់ថ្ងៃពុហ400ខែមករាឆ្នាំវកពុទ្ធសករាជ2548ពីខោវេជរៈបញ្ញោសានសុជាណាទី1បញ្ហាសម្លាប់ខ្លួនឯងអានេះមុនដំបូងជារបៀបដូចថាបែកគ្នាហើយទៅជួបគ្នាអញ្ចឹងណាសុជាគេនិយាយថាជំរាបសួរបងប្រុសសារុនអើល្អហើយបងអូនអង្គុយចុះមកយ៉ាងមិនដែររយៈកាលដែលបងអូនបែកពីបងទៅរស់នៅទឹកដីខេត្តពោធិ៍សាត់ប្រហែលឆ្នាំមកនេះតើសុខសប្បាយជាទេសុជាបាទបងធម្មតារស់នៅជាមួយបពុសត្រូវមិនជាបានសុខស្រួលប៉ុន្មានទេព្រោះសត្រូវតែងតែរករឿងរកហេតុជានិច្ចម្ល៉េះហើយបងអូនត្រូវប្រឈមមុខដោះស្រាយជារៀងរាល់ថ្ងៃសារុនយីមានរឿងអីចឹងផងបាទដូច្នោះម្ដេចក៏ត្អូនមិនត្រឡប់មកនៅស្រុកយើងវិញ
hay sự trâu đốt chia sự trâu bậc hệt ná kê thuở ba ôn giang ná khá sự chìa xôn bóng cầm toàn phía nhạc bà lại nơi tin đúc khám biên nà mà đẹp thuở ba ôn đúc tê cứ ôn khuôn anh và nóc đã thuở ba khuôn anh nà bóng bà tục chìa ôn trở lọc mà nơi sọc dương vinh có mình ai cho rốt kích âm bì khuôn anh rụi lại miên vị thi tay mà giang và nóc cứ đọc sài sở hồn tay bà ôn chăng bàn đi thả mít bóng thlop tại đăng thà sẽ trớ cư nạ đợt tì ấy lớn sẽ rắp tại bà ôn dây thà sẽ trớ cư khuôn anh tờ vinh chú bà ôn dây ở bàn chú bạc bằng tình mà mớ sự chìa đại khu nhóm dây thà khuôn anh nốt cư nạ dây ở nghề sử dụng nông ca snap bà nọc ba nạ dây ở chóm cư ban dịch hành miền rú, vui tình đế, sử nhá, sẵn khá nâng vị nhiên bọn tài biện ní tôn tại nạ bàn sắc xa bò ra mặt thô tự đăng thà chìa vấy tàm bệnh tai nị dây ở nghĩa đập mà vĩnh cư ru cái nâng chất vĩ nhiên là bỏ dơ mà nẹ nâng anh đại chia sẻ trâu nâng khuôn anh giang cây lên ru việc bàn non mọc nữ sĩ đầy sáu sĩ đầy sắc xuống tục tô mà nọc sọc rút ra cả tì bọc hợp thuở ở dân chắc chư nâng snap chào là vầy vầy đại dân thlọc sở lãnh nâng thlọc huôn hai nhỏ hột mọc ba mình miên chỉ vật nị tế ta dân miên sĩ đầy tục mọc ẩm bì na đối chứ nè, sẽ đầy tốc tăng ốc việc cả làm ẩm phí chỉ vật khuôn anh nít tại bà nọ nạ bọn. Sẽ rồi, ồ, bọn vô lai, bành mình bọn xe mạng thân nạ thơ bà bọn. Nị dây đo rương nít thơ ở bọn nực hơn tự đo mà nụ khắc lạc. Bên đầy miên sẽ đầy tốc rộp xâm cót bàn xâm rạch chất thơ ạch đặc hiệt bước kì vô thả. Càng bởi xe nạp hơi, ở rương ở bầy vấy cờ trâu chọc sập cục đài. Ta ca đầy kì thơ dàng nít trăm trai đại rưu tế của ông bà rốt. Sự chìa, môn nâng nhóm chlai rương ni, nhóm xôn xu tục bò quân tịch sân thà. Bà rốt mà nẹ, gọt miên rương chú lúc bà kai chìa mùi bà quân nà bò gọt. Bê đây mình ảnh xâm rộp xâm rùa khỉa bán, rút tế chông chìa nẹ bà quân gọt gọi dọc lương đập tiêu rà bọc luôn chào tờ. Ta ca thuê rộp việp ni, ai đọc sài bà nhà hạ bàn đại rưu tế của ông bà rốt. Sở rôn chlai thà, bà nhà hạ ni xong bây con khám có vẻ ạch đăng đa thạc bỏ rọt nốt chia mà đốt lòng ngôn. Rút bà nhà hà, viên mình mê nở lời bà tia hài ná. Tạm bích bà nhà hà, viên nở lời mà đốt. Đôi chân nét trâu tay mà đốt nằm nhẹ đọt xa rài. Mình trâu đọt bầm lại bà tia đại chia rọt bọc mình bàn đăng rưng ở bầy nụ lai. Mà dàng tiết bê đại bà tia chè, ọt hái. Mình mê trâm bà nhà hà mình rõ xài tê. Mà chạp tia rất ta rõ hàm tiết phòng. Đôi bà ràn bồ thạc khăn cố viên nâng quà nụ ai nạp ôn. Sự chìa bệnh chìa trăng trăng ná bóng ca đại bóng xuống nhầm ẩm bì rương đai mần đục trong ruột bì bà nhà hà đời ca xâm lạc luôn lúc có mần khóc ní ẩm bì rương mần đục đập tiết nít bần bàn tê tam bệnh bà nhà hà vì sự thất nực trong chất mần mình thất nực trong đầy trong chướng rư ở vệ vệ nà mùi ở ná đôi chứ nè dường có răng tệ đọc sài phá chất ở bàn tớ nút ở vầy nâng nâu lọ đổi đàm. Mà dàng tiết nẹ đã xâm lạc luôn bước miên bị bạc nốt, dường ai hào nở nốt bàn tràn giam, đôi chìa. Môi, chìa mà nụ lòng uống, xung bày riêng đo thả nạ cỡ đời. Pì, chìa mà nụ cháu, bước mình sẵn tầm lãi chì vịt. Bày, chìa mà nụ cầm sát, bước mình hiên tụi tui sẵn cả vịt. Buồn, chìa mà nụ đồng mê lạc côn, bước miên sẵn nọc đo tức chất mài ấu, rứ nhiệt mất bóng ôn chìa đàm. Sở rôn ai ya bảy kia bầm ăn chín năm sau ôn ai nhà lâu đôi chị chè đằng chín năm đó lại sự chìa ó mình chỉ chín năm bầm ăn thế bón đi có đời xa thì quân bầm nách ni mất đó là o là bọc ôn đai mất là o là bọc ôn tan thế bẩn vô nay năm ôn chỉ riêng rồi ngay từ ôn miền ca chè đằng khạc là đời chín năm bón sờ rồi tá mất là bọc ôn nước miền chìm hòa vậy tứ ở bằng sông sọ còn ba rưỡi thế sự chìa mất đó là bằng phật là bậc ôn nốt cứ siêu phật tam địa giới siêu phật chẳng lại đi hơi đại nay non ở bồn scol cầm đất nẹp prai căn tại tràn lang nếp ôn địa giới sầm đau chấm phu siêu phật ná đại nẹp sơ sê miên cầm đất sát tháp na sầm công mọi bàn là o mình bên sầm đau đo bậc phật siêu phật ắt bàn ca đôi chiều tu sơn na vật đầy lụa tam sa đại bằng hai như rục sợi tre sợi lịch lơ là hơi cầm chìa đám đại miên đại an ruột hai năm mốc nâng dịch đầy ổng phổ chất rưu cọc bạc phô đọc ca sạc xa nụ tê.
Sarun, ôn ai nhỉ lâu này dây phạch phạch của chồng sẽ đập đó là bọn chồng sẽ xua bà nhà hà tục ôn mình tỏ tiết tạo bàn rửa tế. Sự chỉ, mình chỉ thấy tế bọn bà rốt, dù dù bàn chụp khỉa mặt đón dân bị phía xa khỉa ở chất ta. Sarun, ôn con bà ôn hai, ông bánh mình dân bị phía xa khỉa mọc đón trong ca để mình nụ xâm lạp luôn bà rốt bị bạch. Bà ôn bàn hai mình nụ rộng biệp nít đón tự buồn gia ngày nọ. Không bật ách mua tiền buồn nước, không khó tì bì nâng tì bấy bọn ách kích dư để khuôn ai bàn. Không khó tì muối bà phá ôn để dây trăm tài biệt thà, chưa mà đủ lòng ốm, bọn mình chỉ ngờ thề. Tết đó tôi phá ôn bằng thang biệt thà, xung bây riêng đó thân ạ nà cả đòi một ninh một tiết. Bọn hạ đôi chỉ lên dư tài mà đón, rút biệt cha bồ thà, chết vì riêng, miên vì rột. Xung phá ôn chui bọn sài ở bọn bàn dư phong mà mớ. Sự chìa bác bọn phá rốt. Sự đến là môn của ai bọn ngưng chung hòa mình hơi. Bố thả, cả riêng ông bí ở vầy ná, cứ tay tới chết ông bí ở vầy nước mình khàn, còn tới tích nâng chân bằng nọc. Còn tới của bọn bí cha rả ná, đó sự phía sách bờ ràng mùi khlia tiết thả, chết đọc mình xa mà đừng nét bờ sọt mùi. Ba nị dây ông bí ca nghe khăn ông lốt, mình bảo có thả, ôi tại miên sự nhà bạch hơi, sốt tại ban ca nghe là ọt vơ nụ tê. Cứ tôi tại ác rai sự đầy ọt thôn chỉ diếm, cả bánh bảo sọt, nâng bắt bí sao chỉ tràn tiết tớ ban là ọ. Nít chỉ chùm này mùi nê ca chinh châm chỉ vết bạch trực bòn. Có bàn tay chùm buộc tiết đẹp ôn nị dây thả, nét đầy miên bị bạch hơi xâm lạc luôn cứ chìa mình đồ lòng ốm, xông bay riêng đọt nạ nà cọ đòi nốt. Cứ bốn trong địa dây trong quốc mà nộp ná, đã chết tay vì chìa phá lâu lốt, tay lòng ngôn vì chìa chỉ vịt. Ất bàn đang xót thả, tao chỉ vịt cứ chìa vấy, chỉ vịt cạt mọc vì ná, bọn to vì sạp tao miên rương ở vầy cạt làng tiết. Địa dây ở nghề sạp cứ kê chìa mà nộp kịch lấy, rư thả chìa mà nộp cùng đất môi trầm àm. Mình đã kết khai ở đây có khám nhận được kết cụ ở bàn khúc trong trường giang này. Mình đã chặt hạ trên nẹ bạch, rứ nẹ chạy đăng bật bạc gọt bàn tê. Xung bày riêng đọt nạ nạ gọt đôi. Bởi sân bởi kê trên nẹ chạy bật bạc gọt mến. Kê bất chỉ ách đọt sài bà nhà hạ bán đôi mình chăm bạch trơ rớ dục vị thị sạp tê. Được chứ nét, kê bất chìa mà đốt lùng ngôn đọc này lên hai. Ta bật mến thế bóng. Xà rừng, trăm trăng nạp ổn. Về bàn sẽ đạp ôn bọ sài dàng đi hơi, canh để thua ở bọn dù lịch bạc thả. Mình núp để chết đăng bất bạc gót, cứ mình ách mơ trăm tay sở nhà mắt vào nó tê. Cứ trâu xâm lăng tự lơ xa mà tập hiệp với cá, nâng ca và bất thảm tiệt. Sự chìa, bất mên hơi bọn, không bà nhà hàn đi, bất xâm ách xâm bụt chì mà cha trông trạc thả. Thi được chuẩn lục hào thập bệnh địch, bước tiên dốc bà giáo chẳng bì bàn. Cứ bà giáo bạch chữ bón, nâng bà giáo không bà rào lọc. Sở rộn, không bao nhà hàng đi bọn canh tìm miên bình lưu hai, chứ bọn tỏ bọn trong ai bọn bình dưỡng âm bí khlâm xa tì bốn. Đại mà nụt xâm lạc luôn miên chứ mùa thả, chứ bọn nụt rầm bà lạc cún, bước miên sở nọt đo tực chật mà ớ, rứ nhiệt mất bọn bọn chị đàm nụt tiệt. Bà nhà hàng đi bọn cả bàn dưỡng khá đai, tại xung bọn bình dưỡng thèm tiếp đâm bày ơi côn rồi bọt bọn nụt tì nít bàn đăng cực nếp hòn. Sở chìa, bát bọn. Biệt đại nhóm đi dây thà chi mà nốt rùm bà là con nốt. Cứ miền đi thà chi mà nốt mình đang con nốt ảnh. Mà nốt dân để ai khai chi mà nốt là ổ bán. Cứ phát đàm lăng ẩm bì ca đang con miền đa bì đa đằng ảnh. Và sân bà con ta sẽ đi là ổ rồi bọc mai ơ mình bàn đằng hới. Sự đi là ổ xem xem tiết có mình ai khai lăng bàn đà. Mà nốt dân mà nẹ để ban chùm ràn rụp riêng thông ban phần nè. Mà ở trâu chùm này cầm lăng cai nâng cầm lăng tức chất mình tạch tê. Tăng tay bị dân nâng nông tê mọc mà lè. Kháu bì mà ở nâng miền bóng bọc sợi nâng sạch nhiệt. Đại chúi thân ạ thân ôm chí riêng bầm bê rồi hốt mà. Nâng miền chân tiết đẹp ôn mình ảnh riêng rộp ở chọc sọc cực bê nịch bàn. Còn tệ chân bà đai bà đam khmui khmui ở rưu dụ về chân dụ viện nơi cực nha thả. Bê miền bánh nhà hà lùm bạc nông chất. Đại nẹ mình ảnh trọng bán, xôn cùng toàn áo kết khai ở xót. Nẹ trắng đăng thả, mình miễn ba nhà hà nà muối, đại mình miễn cùng lực đọc sài nụ lời. Tại bờ rô vị thị đọc sài mình toàn khởi tế, nẹ trâu ọt trọng sân. Các bờ ọt trọng bán hơi, nẹ trâu dục bê về lìa đại nô xò nút, một vị trà rà nô viện bình khẳng khổng đi, đôi to tử. Mùi bờ nẹ sạp tư nẹ đại sọc sao chiến kê cư mai ơ. Bần tọc mọ cư bọn bà ồn. Mình mến cư sạch đại có bọt chật nụ tê. Bì
អ្នកត្រូវនឹកស្រណោះដល់កម្លាំងទឹកចិត្តនិងកម្លាំងកាយរបស់ម៉ែឪដែលខំថែរក្សាអ្នកតាំងតែពីតូចប្រសិនបើអ្នកមិនបានគិតពីបញ្ហានេះទេអ្នកនឹងមានឈ្មោះថាមនុស្សអត់ទឹកចិត្តឬមនុស្សអាត្មានិយមឬក៏មនុស្សរមិលគុណនោះឯង ព្រោះអ្នកបានយករបស់ដែលម៉ែឪស្រឡាញ់ស្មើកែវភ្នែកទៅបំផ្លាញចោលហើយពេលវេលាដែលម៉ែឪខិតខំចិញ្ចឹមអ្នកអស់ចិត្តមកភ័យឆ្នាំមកនោះមុខជាខ្លាយទៅជាឆ្នាំពឹសចាក់ដោតហឫទ័យរបស់ពួកគាត់យ៉ាងក្រៃលែងបីអ្នកត្រូវចេះប្រៀបធៀបសេចក្តីលំបាករបស់អ្នកទៅនឹងកម្ដៅព្រះអាទិត្យព្រះអាទិត្យដែលរះឡើងកាន់តែខ្ពស់កម្ដៅក៏កាន់តែខ្លាំងដែរតែមិនក្តៅរហូតឆេះផែនដីនោះឡើយ ប្រសិនបើយើងមិនទាន់ស្លាប់មុនថ្ងៃរសៀលទេយើងនឹងបានដឹងថាមានសភាពត្រជាក់តាន់ពេលដែលព្រះអាទិត្យអស់ស្ដង់គត់ទៅដូចគ្នានេះដែរប្រសិនបើអ្នករសាទុកនៅពាក្យមួយម៉ាត់ថាទ្រាំមិនយូរប៉ុន្មានអ្នកនឹងបានទទួលនៅពាក្យមួយឃ្លាថាលែងចង់ស្លាប់មិនខានព្រោះគ្មានរបស់អ្វីមួយដែលតាំងនៅជាអមតៈដោយគ្មានការប្រែប្រួលនោះឡើយជាពិសេសគឺសេចក្តីសុខនិងសេចក្តីទុក្ខនេះឯង
Thank you.